បាទសួស្តីប្រិយមិត្តរបស់សាលារៀន BBA ទាំងអស់ជាទីគោរពរាប់អានហ្នឹងហើយថ្ងៃនេះខ្ញុំមានfile វីដេអូមួយទៀតហើយប៉ុន្តែខុសពី file វីដេអូមុនអញ្ចឹង file វីដេអូនេះខ្ញុំចង់បង្ហាញពីកម្មវិធី Adapt After Effects ណាដែលខ្ញុំបានប្រើ effect មួយគឺឲ្យឈ្មោះថា CC Ball Action ហ្នឹងហើយតោះថាតើ CC Ball Action វាធ្វើការអ្វីណាអញ្ចឹងយើងចូលទៅកាន់ Adapt After Effects ទាំងអស់គ្នាហ្នឹងហើយឥឡូវខ្ញុំបើកកម្មវិធី Adapt After Effects រួចហើយណាអញ្ចឹងយើងដំបូងយើងទៅចូលកន្លែង create នេះមកនេះណា create new compo ណា compo 1អញ្ចឹងកន្លែងនេះយើងរើស preset មកណា preset យក18 25ហ្នឹងហើយយកអញ្ចឹងមកហើយនេះ color background color is យើងយកពណ៌នេះហ៎ហ្នឹងអូខេនៅបន្តមកទៀតយើងយកណា text tool យកពណ៌ហ្នឹងអញ្ចឹងយើងវាយវាថា visual អញ្ចឹងកន្លែងនេះគឺដំឡើងទំហំអក្សរណាកន្លែងនេះយកអក្សរធំនេះម៉ូដអក្សរទេយើងម៉ូដអក្សរបើយើងយកម៉ូដនេះទៅស្អាតហ្នឹងហើយអញ្ចឹងកន្លែងនេះsmall cap ណា small cap នេះគឺ all cap មានធំទាំងអស់ហើយបើយើងយកនេះ superscript នេះbold យកដោះមកចេញមកអានេះវាកា treat បើយកហ្នឹងមកអញ្ចឹងយើងដាក់ឲ្យធំបន្តិចមកបាក់បន្តិចបណ្ដឹងមកយ៉ាឥឡូវខ្ញុំមកនេះបាក់ប្រើវា align center មកនេះទៅ align បន្តមកទៀតណាយើងប្រើ preset មួយណាប្រើ effect នេះ effect នេះយើងធ្លាប់ប្រើយើងវាយវាថា CC action CC ball action បាយតែប៉ុណ្ណឹងវាចេញមកអញ្ចឹងយើងអាចចាប់ទាញអាចចេះដល់ទៀតណាយើងអាចចាប់ទាញដាក់លើចេះក៏បានទាញដាក់នៅលើកន្លែង layer panel នេះក៏បានណានេះដាក់នេះក៏បានដាក់នេះក៏បានយើងដាក់នេះមកដាក់ទៅបែកឲ្យសែនយើងមើលកន្លែង scatter នេះណាបែកចែកនេះហើយយើង reset ឲ្យដូចដើមវិញហើយយើងយកសម៉ូដដល់អត់ស្អាតយើងទៅម៉ូដអក្សរយកម៉ូដនេះអត់ស្អាតទេយកម៉ូដនេះឥឡូវយើងចុចកន្លែង scatter នេះមកណាអញ្ចឹងCC ball action មានតួនាទីបែបហ្នឹងណាគឺយើងធ្វើឲ្យអក្សរបែបដូចបាល់អញ្ចឹងយើងដាក់អស់មកដល់វាត្រឹមដល់1024អស់ណាត្រឹមហ្នឹងអញ្ចឹងយើង reset វិញមក
Đợi đá mình chương tẹt tương lấy là tẹt tương rotate nè tẹt tương rotate chẳng qua nó rotate rotate qua chẳng nè anh ấy tẹt tương là rotate chương clear cho nó reset cho nó gửi nó dương ai cho anh ấy các bạn lọc chạy qua nó bên ngoài dương reset cho ngoài dương vô cái chập xí giờ nó dương qua chạy nhé nhé reset cho anh ấy chạy tương là spacing dương vô cái này và nếu anh mình thừa nha bây giờ pram sạch cái này bỏ xaผมphía rồi cái vô mà rồi phía rồi anh ấyเนี่ยคือកម្រើកអីបងបាទតោះឥឡូវយើងធ្វើឲ្យវាមានចលនាណាអញ្ចឹងឥឡូវខ្ញុំដាក់មកកន្លែង1 second នេះមកតទៅទៀតយើងចុចអក្សរ U លើ keyboard នៅលើលេខចុចអក្សរ U មក U អត់ចេញចុច effect មកចុចលេខ CC យើងមើលកន្លែង scatter នេះណា scatter យើងចុចកន្លែងនេះហៅថា stopwatch យើង add keyframe ឲ្យវាមួយតបមកយើងអាចដាក់បាយលេខចូលនេះបានកន្លែងនេះក៏បានណាយើងបាយទាញមកក៏មកទាញអស់មកឬក៏ដាក់1024ហ្នឹងដល់1024ហើយមកខាងក្រោយនេះយើងដាក់ឲ្យវា0វិញឲ្យដូចដើមវិញអញ្ចឹងនៅពេលដែលវាធ្វើការ run វាដើរវាបែបហ្នឹងណាឥឡូវយើងចូលកន្លែងនេះ preview ចុចនេះមកឃើញទេហើយវាដើរយូរដោយសារយើងយក timeline នេះគឺ effect visual ណា visual នេះយើងអាចយើងឡើងយើងកុំដាក់ពេលយើងដាក់តែហ្នឹងមកហ្នឹងកុំឲ្យវាដើរយូរពេកដាក់តា2 វិនាទីបានបើយើងចុច space bar នៅលើ keyboard នោះស្មើនឹង play បាទអញ្ចឹងនេះគឺរបៀបប្រើ action action effect ណា effect របស់ CC Ball Action ហ្នឹងហើយអញ្ចឹងក្នុង file វីដេអូមានតែប៉ុណ្្នឹងទេ